វាមិនដែលថាអត់ឈឺទេមកចូលចូលសាច់ទេគ្រូឈឺអត់ 3លើ10 ស្អែកខ្ញុំចាក់ឲ្យអ្នកគ្រូម្ដងណាសេវាកម្មអីតអ្នកគ្រូ សេវាកម្ម collagen booster អ្នកគ្រូ សរុបទៅ Mecom 7ជាមួយនឹង Trifia Pro ពិតជាលើសពីការចាក់វីតាមីនចាក់រួចហើយអ្នកទាំងអស់គ្នាតែខ្ញុំចង់ប្រាប់ថា3លើ10ដដែលចាព្រោះប្រកាន់គោចំហនេះគឺតស៊ូឲ្យគ្រប់5សេតហើយសួរតែឈឺអត់វាមិនដែលថាអត់ឈឺទេមកចូលចូលសាច់ទេតែដោយសារតែអ្នកគូពេទ្យមានតិចនិកល្អចាក់ទៅគឺអត់សូវឈឺទេឈឺដែលអាចទ្រាំបានហើយឈឺតិចជាងការចាក់ដៃទៀតបើចាក់ដៃខ្ញុំទ្រាំអត់បានទេតែនេះចាក់ Trifia Pro ហើយពុះទឹកថ្នាំចូលបានល្អមែនតើទៅតែចាក់ហើយហើយជ្រាបចូលអស់សឹងតែសពមុខហ្មងឃើញប៉ោងមកខាងនេះដោយសារតែស្នាមមុខខ្ញុំនៅខាងនេះមានមុនអញ្ចឹងហើយខ្ញុំសាប់ខាងនេះឲ្យបានច្រើនដើម្បីឲ្យបាត់ស្នាមលឿនហើយអញ្ចឹងទៅកាបូនដែល push ដោយ Trifia Pro ហ្នឹងគឺវានៅខាងនេះច្រើនអញ្ចឹងហើយបានធ្វើឲ្យឃើញមុខរៀងប៉ោងមកខាងតែតិចទៀតនឹង absorb អស់ហើយហើយលើថ្ងាសនេះវិញក៏អញ្ចឹងដែរដោយសារតែអត់សូវមានសាច់អញ្ចឹងហើយពេលដែលចាក់ចូលទៅគឺនៅប៉ោងៗតែពេលដែលក្រោយបិទម៉ាស់ហើយគឺវានឹងជ្រាបចូលទៅក្នុងស្បែកមុខយើងអស់ហើយហើយបន្ទាប់ពីចាក់ហើយនេះខ្ញុំនឹងធ្វើ collagen booster ជាមួយនឹង Mason Clarity 2បន្តទៀតចាសេវាកម្មអីតអ្នកគ្រូ សេវាកម្ម collagen booster អ្នកគ្រូគឺ ចាមុននេះអ្នកទាំងអស់គ្នាខ្ញុំចាក់ Trifia Pro ជាមួយនឹង Mecom 7ចាហើយក្រោយពីចាក់ឲ្យភ្លាមយើងអាចធ្វើជាមួយនឹង collagen booster បាន collagen booster Mason Clarity 2ចា OK ហើយអត់ឈឺទេព្រោះអី collagen booster នេះគឺងាយស្រួលមែនតើពេលបាញ់ហើយមុខនឹងស្អាតដូចអ្នកគ្រូប៉ែតចឹងអរគុណ សមខ្ញុំចាក់ស្មាននឹងដែរឥឡូវគ្រប់24ម៉ោងហើយចង់បង្ហាញមកបងប្អូនដែលចាប់អារម្មណ៍ជាមួយនឹង Mecom 7 Trifia Pro ថាតើស្បែកមុខក្រោយពីចាក់ឲ្យ24ម៉ោងតើស្លាកស្នាមបែបណាអត់តែថ្នាំ spirit ចូលបានល្អហើយ absorb ចូលល្អហើយហើយស្បែកមុខឡើងគីឡូតឹងហ្មងចាអានេះដោយសារញ៉ាំផ្អកជៀនសមវិញហើយអឺ QQ នេះដោយសារតែមុខខ្ញុំទៅសៃច្រើនដាក់ទៅវាចំទៅសៃហើយស្នាមហ្នឹងយ៉ាងច្រើន3 4ថ្ងៃបាត់ហើយហើយអត់មានឈឺក្តៅក្រហាយអីទេគ្រាន់តែថាខ្ញុំឲ្យអ្នកពូប៉ែគាត់ចាក់ខាងនេះច្រើនអញ្ចឹងទៅមុខខ្ញុំនៅហើមខាងនេះមកខាងបន្តិចដោយសារតែសាច់ខ្ញុំវាស្បែកខ្ញុំខ្សោយខ្ញុំប្រើ laser 10ឆ្នាំហើយអញ្ចឹងទៅលើកនេះខ្ញុំប្រើជាពួក stem cell ដើម្បីចិញ្ចឹមស្បែកហ្នឹងឲ្យវាឡើងតឹងហើយបាត់ជ្រួញហើយក្មេង glow glass skin ពីក្នុងវិញតែ laser ក៏នៅតែប្រើដែរប្រើប្រើឆ្លាស់គ្នាសរុបទៅ Mecom 7ជាមួយនឹង Trifia Pro ពិតជាលើសពីការចាក់វីតាមីន ខ្ញុំស្រឡាញ់មែនតើបើសិនជាថាគេឲ្យផឹករាល់ថ្ងៃចូលថែមទៀតបានណាសម្រាប់ផឹករាល់ថ្ងៃទៀតដើម្បីសម្រស់ស្រស់ស្អាតអ្នកជាំហើយស្បែកស្ងួតលាបអីអត់ចូលអត់ប្រឡង glow glass skin អីអាចសាកល្បងជាមួយនឹង Mecom 7និង Trifia Pro បានហើយពិសេសគឺ Trifia Pro នេះវាពុះទឹកថ្នាំចូលបានល្អខុសពីការចាក់ដោយដៃ